សៀមរាបជាកូនក្រុងមួយស្អាតញញឹមលំអដោយថ្នល់ដែលមានរុក្ខជាតិចោលម្លប់ទៅលើត្រឈឹងត្រឆៃនិងដោយកូនស្ទឹងតូចមួយដែលមានទឹកថ្លាឆ្វង់ហូរមកបង្វិលរហ័តធ្វើឲ្យឮសំឡេងធ្ងោយ៉ាងស្រងេះស្រងោចអ្នកដំណើរណាក៏តែងប្រតិបត្តិស្រឡាញ់ទីប្រជុំជននេះដែរនៅសាយយន្តកាលរថយន្តបើកចូលក្នុងក្រុងសៀមរាបហើយទៅឈប់ចតនៅត្រង់ផ្សារវិលអ្នកដំណើរទាំងពួងក៏ប្រញាប់ប្រញាប់ចុះពីលើឡានមនីមនីរកអីវ៉ាន់រៀងខ្លួនយាយនួនគាត់ឈរនៅចិញ្ចើមថ្នល់ហើយរំពេរកមើលឆ្វេងស្ដាំខណៈនោះមានបុរសម្នាក់ជាកណ្ដាលមនុស្សពាក់អាវទេសឯកសស្លៀកខោឡាញ់ខ្មៅដើរចូលមកជិតគាត់ហើយលើកដៃសំពះខ្ញុំជម្រាបសួរចែយាយនួនគាត់ដាក់ភ្នែកមកចំអូបេងជន់ទេនេះឯងខំសម្លឹងរកមើលចែឯណាអីវ៉ាន់ចែខ្លះខ្ញុំនឹងអាលឲ្យគេជញ្ជូនដាក់រមាក់ទៅបេងជន់អើយខ្ញុំគ្មានអ្វីទេព្រោះបន្ទាន់ណាស់រកស្អីស្អីក្រាន់ជាបញ្ញាក៏មិនបានផងចាំផ្ញើធ្វើអីចែតែអញ្ជើញមកលេងខ្ញុំក៏អរណាស់ទៅហើយអ៊ីអាវីឯងសំពះសួរមីកញ្ញានេះលឺហើយក៏លើកដៃសំពះជម្រាបសួរទៅលោកបេងជុនលោកអ្នកធរមកបានជញ្ជូនវាលីទាំងពីរដាក់ស្រេចបាច់ហើយយីនួននិងវិធីវីព្រមទាំងម៉ែផៃនាំគ្នាឡើងជិះក្នុងយានឯឈ្មោះបេងជុនក៏ឡើងជិះ BC Clade អមរមកហើយនិយាយសួរសុខទុក្ខតាមធម្មតាទៅឈ្មោះបេងជុននេះជាអ្នកមានធនធានមួយក្រំបើនៅក្នុងខេត្តសៀមរាបគាត់ធ្លាប់ធ្វើចំនួនស្រូវឯបាត់ដំបងហើយតែងមានពឹងពាក់គ្នាទៅមកនឹងខ្មោចឪពុកនាងវិធីវីឯមេត្រីភាពក៏កើតឡើងរវាងគ្រួសារទាំងពីរនាំឲ្យរាប់អានគ្នាទៅវិញទៅមកយ៉ាងស្និទ្ធហេតុដែលបណ្ដាលឲ្យយីនួនគាត់ដាច់ស្រេចនាំកូនគាត់មកកំសាន្តនឹងកូននេះពីព្រោះតែគិតឃើញដល់បេងជុនប៉ុណ្ណោះឯងមុនពេលដែលគាត់ចេញដំណើរមួយថ្ងៃនោះគាត់បានពឹងអ្នកជិតខាងម្នាក់ឲ្យវាយខ្សែលួសមកប្រាប់ឈ្មោះបេងជុនដើម្បីកំណត់ពីថ្ងៃនិងពេលដែលគាត់ចេញពីបាក់ដំបងមកសៀមរាបផ្ទះបេងជុនសង់នៅត្រើយខាងឆ្វេងដែលមានដើមចម្បាធំធំដុះបាំងពីមុខក្នុងរបងដែលធ្វើពីឥដ្ឋនៅប្របថ្នល់នោះមានចោះជាខ្លោងទ្វារធំមួយវាជិតទៅដោយផ្កាកុលាបដែលរីស្រស់បំព្រងនៅប្របផ្ទះធំរថយន្តជិះលេងមួយច្រកក្នុងរោងដែលមានជញ្ជាំងថ្មនិងដំបូលប្រក់ក្បឿងនៅមាត់កំពង់ចំមុខលានផ្ទះកង់រហ័តមួយវិលគ្មានស្រាក់ស្រានហើយចាក់ទឹកពីបំពង់ទៅក្នុងទីមួយដែលសម្រាប់បង្ហូរទៅស្រោចរុក្ខជាតិនៅក្នុងភូមិឋានយើងវិធវីការបើបានដល់គេហឋាននេះហើយក៏ហាក់ដូចជាមានអាកាសត្រជាក់មករុំក្រសោបកាយនាងព្រោះផ្ទះនេះស្រឡះល្វឹងល្វើយហើយមានតុទូធ្វើសុតពីបេងចាស់មានរបៀបសំឥតមានទាស់ភ្នែកនៅលើក្តារកំរាលធ្វើពីក្រកោះរលីងថ្លាដូចកញ្ចក់នាងសុចិត្រាភរិយានៃបេងជុនជាស្ត្រីមួយមានអាយុជាង30ឆ្នាំហើយតែដោយនាងមិនដែលមានបុត្រនោះរូបនាងក៏នៅស្រស់ចម្រាប់ដូចព្រហ្មចារីយ៍សុតវិស័យការបើឃើញអ្នកដំណើរទៅដល់ហើយនាងក៏ស្ទុះមកទទួលដោយសាទរហើយនាំនាងវិធីវីនិងយីនួនទៅបង្ហាញបន្ទប់ដែលបំរុងទុកជូនដើម្បីឲ្យយាយផៃគាត់យកអីវ៉ាន់ទៅទុកដាក់រួចហើយនាងសុចិត្រាក៏អញ្ជើញអ្នកដំណើរទាំងពីរទៅងូតទឹកក្នុងបន្ទប់ជម្រះកាយទឹកត្រជាក់ដែលហូរស្រោបរាងកាយនាងវិធីវីបានធ្វើឲ្យនាងមានកម្លាំងព្រមទាំងយកសេចក្តីរំហើយក្នុងចិត្តមករំលឹកមន្ទិលសង្ស័យបានជាច្រើនភាគផង
ដូច្នេះហើយនាងក៏ទទួលដោយញញឹមញញែមសេចក្តីអញ្ជើញនៃស្ត្រីម្ចាស់ផ្ទះឲ្យទៅដើរលេងក្នុងសួនច្បារនាងសុចិត្រាកាលបើបានគយគន់រូបរាងនិងកិរិយាស្រគត់ស្រគំនៃនាងវិធីវីហើយក៏មានចិន្តាចាប់ស្រឡាញ់ហាក់ដូចជាប្អូនរួមផ្ទៃតែមួយនារីទាំងពីរនេះត្រាច់កំសាន្តតាមប្រឡោះគុំផ្កាហើយសម្ដីដែលនិយាយរកគ្នារទូរទូអណ្ដាក់រសាត់ទៅច្រឡោកច្រឡំនឹងសត្វនៃភូមិរីដែលហើត្រឹបសគុណមីលីនាងចរចាហើយដើរតាមផ្លូវខ្សាច់ដែលមានស្មៅបៃតងនឹងផ្កាគ្រប់ពណ៌អមសងខាងនារីនាងលីលីទឹកមុខញញឹមប្រប្រៃកណ្ដាលទេសភាពមួយល្អឥតខ្ចោះជួនប្រទះនឹងជើងម៉ាវែងដែលជ្រកក្រោមម្លប់ចម្ប៉ាមួយធំស្ត្រីទាំងពីរក៏នាំគ្នាអង្គុយប្រលឹកអណ្ដែតអណ្ដូងទៅឆ្ងាយឯនិត្រាគយគន់មើលរហាត់ទឹកដែលវល់ញើបញើបហើយធ្ងោពំនូលមិនចេះខ្ជិលឡើយវិញ្ញាណនាងវិធវីក៏ភ្លឹកស្លុងទៅក្នុងសកលមួយថ្មីឯសក្តីអ៊ូលក្តៅទាំងប៉ុន្មានក៏ផាត់ច្រានបានឆ្ងាយមួយគ្រាដែរប៉ុន្តែដោយហេតុតែសក្តីសុខសម្រាននៃមនុស្សលោកមិនតែឋិតថេរនៅយូរបានសំឡេងបេងជន់ដែលនិយាយថាចែខ្ញុំស្ដាយណាស់កុំតឡានខ្ញុំវាខូចកុំអីបើកជូនចែមើលប្រសាទលេងសបាយដូច្នេះក៏មកកាត់ចិញ្ចាំការផ្លាំងភ្លេចស្មារតីនៃនារីនោះអស់ទៅនាងវិធីវីដោះពីយល់សពទាំងភ្នែកបើកនេះហើយក៏សំឡឹងមើលទៅឃើញយីនួននិងបរិសម្ចាស់ផ្ទះដើរត្រង់មកយីនួនក៏តបទៅបេងជន់វិញថាមិនអីទេជួតែរទេះសេះមួយបានហើយមិនស្រួលសោះចែណាស់ហើយស្អែកនេះចែអញ្ជើញរទេះសេះមើលវងតូចសិនចុះខ្ញុំនឹងនៅខំធ្វើឡានឲ្យរួចទាន់ខាន់ស្អែកនេះដើម្បីជូនចែទៅមើលខាងវងធំមើលបន្ទាយស្រីហើយបើសិនជាមានពេលយើងទៅដល់ភ្នំគូលែនតែម្ដងនៅក្នុងព្រៃដែលដុះពតបុរាណប្រាសាទនានាមានរបស់ពីយ៉ាងដែលនាំបង្កើតដួងចិត្តទេសចរឲ្យរឹងរឹតតែស្រងេះស្រងោចខ្លោចផ្សាដោយសេចក្តីស្ដាយអាល័យដល់គេស្នាដៃនៃបុព្វបុរសខ្មែរពុទ្ធនោះហាក់ដូចជាខ្យល់ប្រលឹងនិងសំឡេងនៃប្រវត្តិមាតុភូមិយើងពេលរសៀលវេលានៃព្រះសូរិយាកំពុងដុតចំហុយអស់ទាំងធម្មជាតិរៃកណ្ដឹងយំទម្លាក់សំឡេងពីចុងស្រឡៅឬចុងឈើទាលដែលខ្ពស់ត្រដែតក្នុងអាកាសសັບសូតន្ត្រីចម្លែកនេះជ្រាបចូលសពសារពីងកាយហើយមករុំស្រោបបេះដូងនាំឲ្យអ្នកដំណើរទាំងពួងយន់ចិត្តអាសូរដល់ស្រុកកំណើតដែលធ្លាប់ទំកើនៅខែចែតនិងពិសាទតាមផ្លូវពីក្រុងសៀមរាបទៅអង្គរផ្ការំដួលបញ្ចេញរំភើយពីដាវក្រអូបឈ្ងុយបើជួនជាមានវិយោបបន្តិចបន្តិចផងអ្នកដែលដើរយកអាកាសពេលល្ងាចតាមថ្នល់នេះនឹងមានចិត្តរសាប់រសាយអណ្ដាក់អណ្ដូងប្រហែលជានឹងលន់មកថាទោះជាឋានតុសិតក៏មិនសប្បាយជាជាងនេះដែរមើលទៅអោក្លិនរំដួលកំឡុងអ្នកដូចជាទឹកអសត់ដែលអាចចូលមករំសាយសេចក្តីសោកស្ងរែងមួយពេលបាននៅពេលរសៀលរទេះសេះមួយបានបោចូលតាមខ្លងទ្វារខាងកើតមកក្នុងកំពែងនគរធំត្រជាប្រងស្ដាប់ភ្នែកប្រងមើលនាងវិធវីអង្គុយអែបនឹងមេដាដែលនិយាយចែកចាយនឹងនាងសុចិត្រាគ្មានឈប់មកឡើយនាងស្រីក្រមុំគិតក្នុងចិត្តថាអរពីបរន្តកាលម្លេះសំមានមនុស្សអ៊ូអរកុសកុំបដិចឡើយឥឡូវក៏វល់ទៅជាព្រៃស្វាអស់រលីងមុខគួរឲ្យស្រណោះពេកនៅក្នុងពេលដែលចិត្តនាងកំពុងតែដងលួចទៅក្នុងអតីតសម័យនៃមិត្តភូមិដូច្នោះស្រាប់តែរទេះសេះឈប់ងក់
ហើយលឺនាងសុចិត្រានិយាយមកកាន់នាងថាមកក្មួយយើងចុះមើលប្រាសាទបាយ័នសិនយើងវិធវីរៀបខ្លួននឹងចុះទទួលងាកមុខមើលទៅខាងថ្នល់ឃើញអង្គពុទ្ធបដិមាមួយយ៉ាងធំបិទមាសច្រាលឆ្អៅគង់ក្នុងរោងប្រក់ក្បឿងមួយឃើញដូច្នោះហើយនាងថ្លែងថាទេមិញខ្ញុំចង់ថ្វាយបង្គំព្រះអង្គនេះសិនសេចក្តីប្រាថ្នានេះអ្នកសហចរបានយល់ព្រមផងហើយនារីនាងក៏ទាញយកទៀនមួយធូប3សរសៃពីសំណុំហើយក៏លីលាទៅកាន់សំណាក់ព្រះពុទ្ធរូបអង្គនោះលំដាប់ក្រោយដែលបានអុជគ្រឿងសក្ការៈបូជារួចនាងក៏តាំងសូត្រនមស្ការយ៉ាងផ្ចិតផ្ចង់លុះចប់ហើយនាងក៏តាំងនឹកប្រាថ្នាសុំតែក្នុងចិត្តថាអោព្រះអង្គដែលធ្លាប់ស្រោចស្រង់សត្វលងទឹកបានសូមព្រះអង្គទ្រង់សណ្ដោះខ្ញុំព្រះករុណាឲ្យបានផុតរំដៅពីគ្រោះធំខ្ញុំព្រះករុណាតាំងពីឃើញរស្មីព្រះអាទិត្យមកដល់សប្ដាហ៍នេះខ្ញុំព្រះករុណាឥតបានធ្វើបាបជនណាឥតសត្វណាមួយឡើយខ្ញុំព្រះករុណាបានកាន់សិល5ខ្ជាប់មិនរសាយបានធ្វើបុណ្យបំពេញទានតាមកម្លាំងទ្រព្យនៃយុវជនហើយបានស្គាល់ព្រះធម៌ទាំងពួងផងហេតុនេះសូមព្រះអង្គសណ្ដោះជួយខ្ញុំព្រះករុណាឲ្យបានរួចពីក្រញាំចៅនៃសោតកំណាចចេញហើយឲ្យខ្ញុំព្រះករុណាជួបតែបងប៊ុនធឿនដែលជាគូព្រេងកំសត់រៀងទៅនាងវិធវីកំពុងតែផ្ចិតផ្ចង់បន់យ៉ាងនេះស្រាប់តែមានរថយន្តមួយបើកមកឈប់ប្រោប្រទេសេះនាងដាក់ភ្នែកមើលទៅឃើញនាងធោនិងចៅនៃសោតដើរមកចំរោងនាងក៏លើកនេត្រាសម្លឹងទៅចំព្រះភ័ក្រព្រះពុទ្ធរូបដែលនៅតែញញឹមស្ងួតដូចពីមុនទឹកភ្នែកក៏ហូរមកស្រាប់មុខនាងនាងនឹកក្នុងចិត្តថាអោព្រះអង្គអើយមាជ្រែកមកដល់ទៀតហើយយីនួនដែលអង្គុយរង់ចាំពីក្រៅខ្នងកូនគាត់នោះកាលបើបានឃើញដន្លងគាត់មកដល់ក៏ស៊ូទៅសាក់សួរសុខទុក្ខដោយរាក់ទាក់ក្រោយដែលបានលើកដៃសំពះស៊ូគ្នាទៅវិញទៅមកជាមួយនាងសុចិត្រារួចហើយនាងធោក៏និយាយទៅកាន់យីនួនថាចែអើយចែការដែលខ្ញុំប្រទះចាយនៅផ្សារស្វាយប៉ោរួចខ្ញុំត្រឡប់ទៅផ្ទះវិញនោះខ្ញុំបានប្រាប់នៅសតថាចាយអញ្ជើញទៅលីអង្គរនោះនៅសតក៏ចេះតែកន្ទក់កន្ទិញឲ្យខ្ញុំនាំវាមកដើម្បីយកឡានមកជូនចាយដើរលេងយីនួនគាត់លឺសម្ដីនេះហើយគាត់ក៏ងាកទៅមើលមុខចៅនៃសតហើយទឹកមុខគាត់ក៏រីកថ្លាដោយសេចក្តីប្រតិព័ទ្ធយ៉ាងជ្រាលជ្រៅឯចៅនៃសតដែលឈរដាច់ពីខាងក្រោយស្ត្រីទាំងពីរនោះមានរវល់តែនឹងបែបៀងនៃអាយញញឹមរំពេទៅរកនាងវិធវីធ្វើឲ្យយុវតីនេះក្តៅរំខានពន់ប្រមាណនាងខំទប់មិនឈ្នះក៏បបួលម្ដាយនាងឲ្យឡើងជិះរទេះសេះត្រឡប់ទៅសៀមរាបវិញនាងធូរឮដូច្នោះហើយក៏ខំនិយាយអង្វរលួងលោមនាងវិធវីឲ្យជិះឡានជាមួយខ្លួនបុត្រីយីនួនដែលភ្លើងទោសៈកំពុងដុតរោលតាមទ្រុងនោះក៏ខំសង្កត់ចិត្តឆ្លោយដោយស្រួលវិញថាខ្ញុំសូមអរគុណមិញចុះតែខ្ញុំឥឡូវជិះឡានមិនបានទេព្រោះបើជិះកាលណាហើយខ្ញុំចេះតែវល់មុខថាហើយនាងក៏ទាញដៃនាងសុចិត្រាឡើងរទេះសេះឯយីនួនដែលស្មារតីនៅតែនឹងឡាននឹងធូក៏ធ្វើមុខជូរហើយដើរតាមកូនគាត់ទៅដោយទាល់គំនិតការដែលយាននៃស្ត្រីទាំង3នាក់ចោបានបន្តិចទៅមេឃខែចែតដែលថ្លាត្រចះជាច្រើនថ្ងៃមកហើយក៏ប្រែជាងងឹតមានពពកខ្មៅតន្តាប់មកបាំងពន្លឺព្រះអាទិត្យភ្លាមព្រមទាំងមានផ្ជុះបក់ធូលីនិងស្លឹកឈើហុយដង្គោលផងហើយមិនយូរប៉ុន្មានក៏មានភ្លៀងមង្អល់ធ្លាក់មកដោយគ្រាប់ធំធំជាសាច់ទៅទឹកស្ត្រីដំណើរទាំង3រងាញ័រខ្លួនចំប្រោកពេលនោះរទេះបោដល់ភូមិមុខនេះដែលនៅត្រង់មុខប្រាសាទអង្គរវត្ត
នាងសុចិត្រានិងយីនួនក៏បបួលនាងវិធវីឲ្យជ្រកភ្លៀងនៅទីនោះសិនប៉ុន្តែយុវតីនេះដែលនឹកខ្នាញ់មកមីក្នុងចិត្តចង់ឲ្យបានដល់ទីលំនៅឆាប់ឆាប់ព្រោះនឹកក្រែងចៅណៃសតមកទាន់ទៀតក៏និយាយអង្វរឲ្យប្រទេសខំស្រូតតម្រង់ទៅសៀមរាបតែម្ដងនៅពេលល្ងាចនោះនាងវិធវីកើតក្តៅរោលក្នុងចិត្តហើយបណ្ដាលឲ្យនាងទៅជាគ្រុននន្ទ្រាលំដាប់ភួយឥតបានទទួលម្ហូបអាហារអ្វីឡើយ។